អីហ្នឹងខកអត់ចូលចឹងហើយលីយ៉ាក៏រវល់បានមកយកទៀតគិតមិនជានេះផ្លូវនឹងស្ងាត់ទៀតណាអូឌីណាបងវីតើណាហ្នឹងបងបតាប់ពីចឹងពីនិយាយមួនឯងហើយបងថាមកតេងអូបងតេងអីវ៉ាន់តេងមហកទូតកោអូនតែឥឡូវបងខលទៅបងណានខលគាត់ចូលសោះហើយលីយ៉ាក៏រវល់អត់បានមកយកបងទៀតចុះអូនឯងទៅណាដែរគឺខ្ញុំចេញមកខាងក្រៅហើយញ៉ាំដែរហ្នឹងបងជីវិតខ្លួនមួយតែប៉ុណ្ណឹងអឺបើអញ្ចឹងបងឡើងមកជិះជាមួយខ្ញុំមកខ្ញុំជួលទៅផ្ទះព្រោះផ្ទះយើងនៅទល់មុខគ្នាដែរបងអឺចាំពេលយើងចេញទៅចាំទេទៅប្រាប់គាត់ក៏បានដែរតែបងថាអត់អីអូនអូនឯងទៅចុះបងចាំបងណាន់មកយកក៏បានដែរណាកុំបារម្ភអីខ្ញុំមិនធ្វើឲ្យបងពីរអ្នកឆ្លោះគ្នាសារខ្ញុំទេណាអឺបើសិនជាគាត់មកឃើញចាំខ្ញុំជួយប្រាប់គាត់ណាមួយឥឡូវមិនងឹតហើយហើយបងឈរនៅនឹងតែម្នាក់ឯងអត់មានសុវត្ថិភាពទេបងអឺអូខេអូខេបងអកូនម៉ាម៉ាម៉ាបងយកខ្លួនឯងបានអរគុណច្រើនណាស់ដែលបានជួយបងមកនេះនិយាយការងារមួយគ្នាហើយត្រូវជួយបងមកផ្ទះទៀតបងមានអារម្មណ៍ថាដូចជាក្រែងចិត្តនេះណាពេញមកតំហឹងហ្មងនេះមិនក្រែងចិត្តអីទេបងខ្ញុំជួយបងមកដល់ផ្ទះក៏ដូចមកដល់ផ្ទះខ្ញុំដែរតាផ្ទះយើងនៅទន់មុខគ្នាតាម៉ែនេះដូចជាចៃដន្យដល់ហើយនេះមានការងារពាក់ព័ន្ធជាមួយគ្នាហើយថែមទាំងផ្ទះនៅក្បែរគ្នាទៀតបានមនុស្សល្អល្អដូចជាឌីណាមកធ្វើជាអ្នកចិត្តខាងនិងមិត្តរួមការងារបងមានអារម្មណ៍ថាសុខភាពល្អណាមិនមែនចៃដន្យទេគឺខ្ញុំព្យាយាមតាមបងនិងចង់នៅក្បែរបងច្រើនជាងខ្ញុំដឹងថាខ្ញុំធ្វើនឹងខុសប៉ុន្តែខ្ញុំពិតជាមិនអាចហាមឃាត់ដោយដងខ្លួនឯងបានមែន
ចឹងបងចូលទៅខាងក្នុងមុនតើអត់ទេឌីណាទៅទៅបងមកដល់ផ្ទះហើយតាមានអីត្រូវបារម្ភនោះបងចូលមុនទៅអត់ទេឌីណាទៅទៅចឹងក៏បានដែរអូមែនហើយគំនូដែលគូលើកំពុងសភើខ្ញុំព្រៀងទុកហើយហើយចាំខ្ញុំផ្ញើបងមើលណាមុនពេលយើងផ្សព្វផ្សាយវាចេញទៅខាងក្រៅចា៎